ជម្រាបសួរប្រិយមិត្តទស្សនិកជនជាទីគោរពនិងជាទីមេត្រីនៅពេលនេះសូមអញ្ជើញទស្សនាការផ្សាយព័ត៌មានរបស់កងរាជអាវុធហត្ថដូចតទៅនាយឧត្តមសេនីយ៍សាសុខាអនុញ្ញាតឲ្យអគ្គនាយករងទំនាក់ទំនងអន្តរជាតិនៃសាធារណរដ្ឋប្រជាមានិតចិនចូលជួបពិភាក្សាការងារឯកឧត្តមនាយឧត្តមសេនីយ៍សាសុខាអគ្គបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទនិងជាមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសបានអនុញ្ញាតឲ្យលោកស្រីខួជួឈុនអគ្គនាយករងទំនាក់ទំនងអន្តរជាតិនៃសាធារណរដ្ឋប្រជាមានិតចិនចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារនៅបញ្ជាការដ្ឋានកងរាជអាវុធហត្ថលើផ្ទៃប្រទេសនៅព្រឹកថ្ងៃទី11ខែតុលាឆ្នាំ2016លោកស្រីខួជួឈុនបានថ្លែងអំណរគុណចំពោះឯកឧត្តមនាយឧត្តមសេនីយ៍សាសុខាដែលបានចំណាយពេលវេលាដ៏មានតម្លៃអនុញ្ញាតឲ្យលោកស្រីជួបសម្ដែងការគួសមនិងពិភាក្សាការងារស្ដីអំពីការងារការពារសន្តិសុខសណ្ដាប់ធ្នាប់នៅប្រទេសកម្ពុជាក្នុងឱកាសគណៈប្រតិភូជាន់ខ្ពស់នៃសាធារណរដ្ឋប្រជាមានិតចិនដែលបានមកទស្សនកិច្ចនៅព្រះរាជាណាចក្រកម្ពុជាប៉ុន្មានខែខាងមុខនេះលោកស្រីក៏បានបន្តទៀតថារដ្ឋាភិបាលប្រទេសចិននៅតែបន្តសហប្រតិបត្តិការល្អជាមួយប្រទេសកម្ពុជាលើការជំនួយមនុស្សធម៌បណ្ដុះបណ្ដាលធនធានមនុស្សព្រមទាំងបន្តការជួយឧបត្ថម្ភដល់ប្រទេសកម្ពុជាថែមទៀតក្នុងជំនួបនោះដែរនាយឧត្តមសេនីយ៍សាសុខាបានសម្ដែងការស្វាគមន៍ចំពោះលោកស្រីខួជួឈុនអគ្គនាយករងទំនាក់ទំនងអន្តរជាតិសាធារណរដ្ឋប្រជាមានិតចិនលើការទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសយើងទាំងពីរកម្ពុជាចិនហើយឯកឧត្តមក៏បានជម្រាបជូនលោកស្រីនៃការយកចិត្តទុកដាក់របស់រដ្ឋាភិបាលកម្ពុជាក៏ដូចជាកងកម្លាំងប្រដាប់អាវុធក្នុងការការពារសន្តិសុខសម្រាប់ធ្នាប់ជូនគណៈប្រតិភូជាន់ខ្ពស់នៃសាធារណរដ្ឋប្រជាមានិតចិនដែលមកទស្សនកិច្ចនៅព្រះរាជាណាចក្រកម្ពុជាគឺប្រធានគណៈកម្មការបានប្រជុំធ្វើការបែងចែកគោលដៅចំណុចសំខាន់ៗរួចរាល់អស់ទៅហើយដោយមានការប្រុងប្រយ័ត្នខ្ពស់បំផុតជាចុងក្រោយឯកឧត្តមក៏បានថ្លែងអំណរគុណដល់ប្រទេសចិនដែលតែងតែជួយសម្ភារៈសឹកជាច្រើនហើយសម្ភារៈទាំងនោះត្រូវបានយកមកប្រើប្រាស់លើការវឹកវើកងយុទ្ធពលខេមរៈភូមិន្ទកងរាជអាវុធហត្ថក៏ដូចជាស្ថាប័នស៊ីវិលនានាក្នុងការការពារសន្តិសុខសម្រាប់ធ្នាប់នៅក្នុងប្រទេសកម្ពុជាថែមទៀតផងព័ត៌មានកងរាជអាវុធហត្ថដែលប្រិមត្តទូទស្សនិកជនទើបតែបានទស្សនានៅពេលនេះចប់តែប៉ុណ្ណេះសូមអរគុណ។